សួស្តីបងប្អូនថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនទៅមើលកន្លែងដែលគេទិញឡានចេញពីទូកុងតឺន័រភ្លាមភ្លាមបាទនៅចក្រភពអារ៉ាប់បាទនេះបងប្អូនបាទគឺសុទ្ធតែពួកគាត់មកមើលឡានភ្លាមភ្លាមហើយគាត់ត្រូវថ្លៃគាត់តថ្លៃយកភ្លាមភ្លាមបាទហើយអ្វីដែលបងប្អូនឃើញគេយកទៅចុចទៅលើឡានហ្នឹងគឺឧបករណ៍សម្រាប់មើលឆ្នាំឡានដែលឧបករណ៍ហ្នឹងគឺវាមានច្រើនប្រភេទបាទសម្រាប់ឡានដែលធ្លាប់បុកប៉ះដែលគេបាញ់ឆ្នាំឡើងវិញឬក៏គេបៀកកៅក្រាស់ពេកគឺយើងអាចដឹងតាមរយៈការយកឧបករណ៍ហ្នឹងទៅចុចបាទខាងខ្ញុំធ្លាប់ប្រើដែរបាទប៉ុន្តែប្រើជាឧបករណ៍នេះនេះម៉ាស៊ីនពោះកម្រាស់ឆ្នាំធម្មតាឧបករណ៍ហ្នឹងគឺគ្រាន់តែឲ្យយើងដឹងពីកម្រាស់ឆ្នាំរបស់ឡានបាទគឺវាមិនអាចច្បាស់ 100% ថាឡានហ្នឹងឆ្នាំស៊ីឬក៏មិនស៊ីនោះទេបាទបងប្អូនឃើញហ្នឹងបាទគឺគេយកឧបករណ៍ហ្នឹងទៅចុចសឹងតែគ្រប់កន្លែងនៃទូរបស់ឡានបាទហើយបើសិនជាត្រូវថ្លៃគេតថ្លៃភ្លាមភ្លាមបាទអ្នកណាគេហ៊ានថ្លៃខ្លាំងជាងគេលក់ឲ្យអ្នកហ្នឹងអីចឹងទៅបាទហើយសម្រាប់ឡានទាំងអស់ដែលបងប្អូនបានឃើញហ្នឹងគឺនាំចូលពីបណ្ដាប្រទេសផ្សេងផ្សេងគ្នាបាទដូចជាកូរ៉េដូចជាខាងអឺរ៉ុបដូចជាខាងអាមេរិកអីចឹងទៅមានបងប្អូនខ្លះក៏សួរខ្ញុំថាបងសម្រាប់ឡានដែលប្រើនៅប្រទេសអារ៉ាប់ទាំងអស់ដែលនាំចូលទៅប្រទេសអារ៉ាប់ទាំងអស់គឺសុទ្ធតែឡានស្ពេចអារ៉ាប់មែនចម្លើយគឺមិនមែនថាឲ្យតឡានដែលនាំចូលទៅប្រើនៅអារ៉ាប់គឺសុទ្ធតែស្ពេចអារ៉ាប់ទាំងអស់ទេជាក់ស្ដែងដោយឡានទាំងអស់នេះអញ្ចឹងមានខ្លះនាំចូលពីកូរ៉េមានខ្លះនាំចូលពីជប៉ុនមានខ្លះគឺនាំចូលពីអាមេរិកអញ្ចឹងស្ពេចហ្នឹងគឺដូចគ្នាបាទគឺធម្មតាដូចគ្នាដោយឡែកសម្រាប់ឡានស្ពេចអារ៉ាប់ដែលគេហៅថាស្ពេចអារ៉ាប់ចំរបស់គេហ្មងគឺជាឡានដែលក្រុមហ៊ុនផលិតឲ្យសម្រាប់នាំចូលទៅប្រើនៅប្រទេសអារ៉ាប់ហើយសម្រាប់ឡានដែលស្ពេចអារ៉ាប់នេះគឺអត់ប្រាកដមើលទេបងប្អូនបាទគឺនៅតាមនៅអីហ្នឹងគឺសុទ្ធតែអក្សរអារ៉ាប់ព្រោងព្រាតដោយបងប្អូនខ្លះក៏ទិញឡានពីអារ៉ាប់ដែរប៉ុន្តែមាន auto check មានន័យថាឡានហ្នឹងគឺមិនមែនស្ពេចអារ៉ាប់ទេបាទគឺនាំចូលពីអាមេរិកអញ្ចឹង auto check គឺតាក់ទងជាមួយនឹងរបាយការណ៍នៅប្រទេសអាមេរិកបាទគ្រាន់តែថាមាន dealer គេទិញយកទៅប្រើប្រាស់បន្តឬក៏លក់បន្តនៅឯចក្រភពអារ៉ាប់ហើយនាំចូលបន្តមកប្រទេសយើងតែប៉ុណ្្នឹងឯងហើយឡានបុកទាំងអស់នេះក៏គេលក់ដែរបងប្អូនបាទសម្រាប់ឡានដែលបុកឡានដែលមានបញ្ហាខ្លាំងខ្លាំងគឺគេដាក់ម៉ាឡៃអញ្ចឹងទៅបាទទាំងអស់នេះគឺសុទ្ធតែឆ្នាំខ្ពស់បាទ021 022ឡានបុកគេរៀបលក់ផ្សេងអញ្ចឹងទៅឡានកន្លែងណាស្អាតគេរៀបលក់ផ្សេងអញ្ចឹងទៅសម្រាប់ឡានដែលបុកឲ្យគេធ្វើឲ្យស្អាតគេរៀបលក់ផ្សេងអញ្ចឹងទៅនិយាយរួមទៅនៅអារ៉ាប់គឺមានគ្រប់ប្រភេទបាទបងប្អូនដែលចង់ទិញឡានអារ៉ាប់យកទៅប្រើអីបើសិនជាអត់មានអ្នកមកមើលផ្ទាល់ផ្ទាល់ទេពិបាកបន្តិចហើយបងប្អូនបាទសម្រាប់ពី i photo គឺយើងនៅតែទទួលកម្មងឡានដែរបងប្អូនយើងទទួលកម្មងដូចជា long racer ដូចជា luxis series ខ្ពស់ខ្ពស់ឬក៏ប្រភេទ wildfire ឬក៏ toyota alphard បាទគឺក្រៅពីហ្នឹងយើងអាចទទួលទេដោយសារតែឡានពិបាករកខ្លាំងបងប្អូនបាទគឺពិបាករកខ្លាំងមែនទែនអត់ដូចពីមុនទេហើយជាក់ស្ដែងជាមួយនឹងការកម្មងក៏ដូចជាការដឹកអញ្ជូនបើសិនជាឡានមានផ្ទាល់ស្រាប់ស្រាប់អញ្ចឹងគឺការដឹកអញ្ជូនគឺលឿនទេបងប្អូនបាទចំណាយពេលប្រហែលជា3សប្តាហ៍ទៅ4សប្តាហ៍គឺឡាននឹងមកដល់ស្រុកខ្មែរ